nè để bút quạt hủ nơi tam phe bẩn đại tắc á ta bút quạt bật đai bật trơn pra tắc ấy việc mạch tử ban tắc ấy đam slo hộp chọc bao cả ao ngu tắc và trong đằng chấm bát to từ từ hủ nơi lơ tắc bay buôn ngay xạ mơ mỏ ឥឡូវនេះខ្ញុំមកដល់តំបន់ទន្លេសាបតែម្ដងនៅភូមិព្រែកទាល់ដើម្បីមកសិក្សាស្វែងយល់ពីការអប់រំអនាម័យការប្រើប្រាស់ទឹកនិងបង្គន់បណ្ដែតទឹក យើងបានធ្វើដំណើរតាមទូកពីខេត្តសៀមរាបអស់រយៈពេល1ម៉ោងដែរតម្រាំទៅដល់ទិសដៅរបស់យើងនៅក្នុងភូមិព្រែកទាល់នឹងយើងបានមកដល់ផ្ទះស្នាក់មួយហើយបានជួបជាមួយនឹងបងសុជាតិដែលគាត់ជាស្ត្រីសកម្មមែនតើនៅក្នុងសហគមន៍របស់គាត់ នៅសហគមន៍ខ្ញុំមានជួយខាងផ្នែកសហគមន៍នេសាទការពារត្រីនិងព្រៃឈើហើយនឹងពីមុនមកគឺខ្ញុំធ្លាប់បានជាគ្រូបរិញ្ញាបរិញ្ញាសិស្សមត្តេយ្យតូចៗចឹងណាដល់សប្តាហ៍ថ្ងៃនេះគឺយើងបង្កើតក្រុមបណ្ដាញអេកូទេសចរដើម្បីរកប្រាក់ចំណូលឲ្យប្រជាពលរដ្ឋដែលរស់នៅតំបន់ទន្លេសាបហ្នឹង បងជាតិគាត់បានអង្គុយរៀបរាប់ប្រាប់ពួកខ្ញុំពីប្រភពទឹកដែលពួកគាត់អាចយកមកប្រើប្រាស់បាន យើងគិតថានៅទន្លេសម្បូរទឹកអូនដៃមើលទឹកលះហាច់តែតាមពិតណាបើការប្រើប្រាស់វិញគឺពិបាកមែនទែនចឹងប្រភពទឹកដែលនៅនេះដែលអាចប្រើប្រាស់បានមានអីគេខ្លះបងទឹកទន្លេនេះទឹកទន្លេទឹកស្អាតទឹកដែលគេយកមកពីខេត្តទឹកយកពីខេត្តតែខ្ញុំដឹងថាមានទឹកមួយទៀតទឹកអីចេះ ឃ្លៀ អូខេត្រូវអត់បងតែអត់បងអត់ដឹងទេក៏បងអត់ដល់គាត់ភ្លេច ភាគច្រើនគឺពួកគាត់ប្រើទឹកទន្លេនឹងឯងសម្រាប់ការប្រើប្រាស់ប្រចាំថ្ងៃដូចជាលាងចានងូតទឹកបោកខោអាវអីផ្សេងទឹកសម្រាប់ហូបដាំស្លអ្នកខ្លះគឺគាត់យកទឹកទន្លេនឹងយកមកកូរសាច់ជូរឲ្យថ្លាទៅហើយដាំសម្រាប់មេរោគចឹងទៅចំណែកអ្នកមានលទ្ធភាពគឺពួកគាត់អាចទិញទឹកចម្រោះទឹកស្អាតដែលគេលក់នឹងយកមកប្រើប្រាស់ប្រចាំថ្ងៃហើយពេលមានភ្លៀងគឺគាត់នឹងត្រងទឹកភ្លៀងយកមកប្រើប្រាស់បន្ថែមទៀត យើងទៅលេងពីចង្អាយអញ្ចឹងគាត់ជួយដាក់ទឹកស្អាតឲ្យយើងងូតអញ្ចឹងណាហើយទឹកស្អាតហ្នឹងណាមួយធុង20លីត្រ 3000 រៀលណាគ្នា7នាក់មានទឹកតែមួយធុងខ្មៅហ្នឹងឯងទៅថ្ងៃទី1សិតតែកណនីថាម្នាក់ងូតបានប៉ុន្មានផ្តិលបានតែ8ផ្តិលឯងលើ8ផ្តិលគឺអស់ទឹកសម្រាប់អ្នកក្រោយងូតហើយអញ្ចឹងគុណភាពទឹកទន្លេស្អាតមិនស្អាតគឺសំខាន់មែនតើទឹកស្អាតសំខាន់អញ្ចឹងចុះបង្គន់បដែតទឹក សំខាន់ដូចគ្នាចាសំខាន់ដោយសារតែយើងទុកកាកសំណល់ហ្នឹងហើយមិនហូបពេលកាលអញ្ចឹងគឺវាល្អមែនទែនហើយសំខាន់ចង់និយាយថារងថ្ងៃយើងប្រើទឹកមិនទេបើយើងមិនអនាម័យទឹកហ្នឹងទៅអត់អញ្ចឹងណាទៅបើមានអនាម័យអញ្ចឹងទៅចង់និយាយថាទឹកយើងប្រើក៏ស្អាតកូនអនាម័យហ្នឹងគឺចង់និយាយថាយើងគៀងគោបាន50គ្រួសារដើម្បីឲ្យគាត់ចេះប្រើប្រាស់ តែហ្នឹងក៏មានដែរហើយគាត់ដាក់ប្រព័ន្ធដែរណាបងណាចាអូពីមុនគឺគាត់ប្រើបែបទំនៀមទម្លាប់នៅទន្លេសាបពេលឥឡូវហ្នឹងគឺយើងប្រើបែបប្រព័ន្ធស្តង់ដាដែលអុកហ្វាមគាត់ផ្ដល់ជូនឲ្យតែប្រព័ន្ធធម្មតានេះគឺជូនលៀបចាជូនលៀបចង់និយាយថាផ្ទះគាត់ដែលរៀងអត់សូវមាំគាត់ចោះប្រហោងប៉ុណ្ណឹងទៅគឺគាត់អង្គុយចង់ហោងតែម្ដងហើយគាត់អត់មានប្រគុណដូចយើងនៅគោកទេអង្គការ Oxfam កម្ពុជាក្រោមគម្រោង EU Catfish Faster បានកំពុងដំឡើងបង្គន់បណ្ដែតទឹកចំនួន100បង្គន់ឲ្យផ្ទះប្រជាជនតាមដងទន្លេសាបរួមមាននៅសហគមន៍បណ្ដែតទឹកកោះជីវាំងខេត្តបាត់ដំបងនិងសហគមន៍កែវប៉ខេត្តសៀមរាបចាចង់បានទៀតតែពេលការមកយើងមិនតាន់ប្រើគាត់ហៅរងស្អីទេមកជួសបណ្ដែតតណ្ដែនដែរពិបាកចាក់ទឹកពិបាកលាងគូដែរ អូនចេះប្រើពេលដល់ឃើញទៅរឿងតំណំចំនួនស្អាតបាតអីចឹងទៅគាត់ថាដូចតំណងហើយពេលខ្លះភៀវមកអញ្ចឹងរោប្រគុណបន្ទប់ទឹកអីហ្នឹងគាត់ថាចំណេញតាបានឲ្យគ្រប់គ្នាគិតតែល្អទៀតគិតតែល្អបើព្រោះអីវាណាម៉ៃបានច្រើនអ្នកគ្រូណាម៉ៃមិនវិញដូចជាអត់មានកាកសំណល់អីមិនដែរតាមទឹកតាមអីចឹងចង់ឲ្យមានប្រគុណបន្ថែមទៀតចឹងទៅប្រើឲ្យបាន ច្រើនគ្នាអញ្ចឹងទៅចុះរងថ្ងៃកាត់អីវាប្រើបានទាំងអស់គ្នាមានចំណុចអីជាខ្លះទី1ផ្ទះគាត់អត់សូវមំតង1ចាទី2អ្នកខ្លះក៏អត់ចូលចិត្តប្រើអញ្ចឹងគាត់ថាចាក់ទឹកច្រើនតងច្រើនវាញញ៉ៃពេលខ្លះគាត់ថាដាក់ទៅខ្លាច់ផ្អៀងផ្ទះផ្អៀងអីកន្លាប់អីចឹងទៅអាផ្ទះគាត់មមហើយគាត់មិនយកគាត់នៅតែភ័យទៀតចានៅតែភ័យព្រួយបារម្ភហើយនឹងអាពេល stop ទៅអត់មានអ្នកបូមបាច់ហ្នឹង
anh này ពេល miền ស្ទង này បានថាពេលដែលវា ពេលដែលពេញ ពេញ គាត់ព្រួយបារម្ភថាមិនដឹងយូរទៅណា គាត់អាណាម៉ៃនេះវាល្អជាងល្អចុះបើគ្នាទីមួយគ្នាអត់មានប្រាក់ការយើងទោះបីយើងរុញប្រាប់ថាអានេះវាល្អយ៉ាងណាក៏គ្នាមិនអាចទៅរួចទី2ជាគ្នាតូចតាក់គ្នាដាក់ថាអញ្ចឹងណាអញ្ចឹងវាទាំងពីរហ្នឹងវាដល់ទៅគ្នា តោះឥឡូវទាំងអស់គ្នាដឹងហើយទៅតងមួយស្ថានភាពជាក់ស្ដែងនិងបញ្ហាកំពុងប្រឈមរបស់សហគមន៍ទាក់ទងជាមួយនឹងទឹកស្អាតនិងមង្គលអនាម័យ តើឥឡូវយើងមកជួយគិតគ្នាមើលថាតើយើងមានដំណោះស្រាយអីល្អល្អដើម្បីជួយបញ្ចេញមតិគ្នាអត់បើសិនជាមានណា បាទ មិនមែនឲ្យចូលរួមតែទេគឺថាណែយើងមានអីគេយើងមានរង្វាន់អីគេដែរ ទឹកប្រាក់ ទឹកប្រាក់ចំនួនប្រមាណ $400ទាំងអស់គ្នា ចឹងបើសិនជាចង់ចូលរួម comment ពាក្យថាតាមទន្លេនៅក្នុង comment ខ្ញុំផ្ញើ link ឲ្យចូលរួម